nhiệt xua này từng ốc ní nhom là đi ngày ní nhom một tròn cho em đời ông pi chỉ vật hạp xí lái đừng ca được chụp đi không hạp xí lái bỏ nhom chẳng nhom chỉ tha để từng ốc ní mua chùm nấu á cho ba chỉ mi chỉ vật rừng cọc bao sao đợi nhom mày thở ớt của mẹ tam khai chỉ bị xét cứ về rọc đợi nhom chẳng bao sao cứ ở khó khi mà này của tha và tao pi phải lòng cho pi đập pi máu nhom thử màu và to cả sát nơi thì không không phải cái đại khuôn ánh Oscar ấy sắp cái đại khuôn ánh đang thằng khuôn ánh trở lại trong gì ấy hiện nay sẽ là ná Oscar tăng sẽ là tiền chẳng cô bầm nón nhóm màu quanh nó cứ nhom thử xoay họ bom mình đại khuôn ánh cái bom đang sẽ là đang trong gì để không sẽ là mùi mùi thì bọn nó về từ những khăn mình tên còn tại phơi nó nhom Oscar phòng chẳng nhom thử vô từ sập từ tam khuôn chỉ đích đập bay hồ phơi tam cụ gọi mẹp chẳng special khăn mình tên từ sậpเป็นให้มวยวิ่งเตี้ยคือการเดินชิงไอปีขัวสาช่างแกะป้อนจมูกหนึ่งกาเห่าป้อนมีในคลองสลาวิ่งคือเป็นนั่งคือยังถือสไปเห่าป้อนมีตาม Facebook เป็นนั่งระบาย Facebook เอาเซอร์เจเซอร์เห่าป้อนมีไอเซนแถวปี Facebook หรือก็ตาม Google ติดตัวเจจังnhom coi scroll Facebook ឬក៏ search មួយដែលលើធ្លាប់គេនិយាយថាស្លានេះល្អស្លានេះល្អស្លាលុះល្បីអញ្ចឹងខ្ញុំក៏ព្យាយាមរកស្លាដែលគេធ្លាប់ប្រាប់ខ្ញុំដូចចាប់អារម្មណ៍ស្លាតិចណូដោយសារតែខ្ញុំធ្លាប់លើគេថាស្លានឹងល្បីល្អណាហើយអ្វីដែលសំខាន់គឺខ្ញុំចូលចិត្តរៀនខាងរូបគណិតគីមីអញ្ចឹងខ្ញុំក៏គិតថាខ្ញុំទៅរៀនធៀមគេដើម្បីធៀមប្រឡងចូលស្លាតិចណូនៅខ្ញុំរៀនធៀមខែបានមកទឹកអញ្ចឹងខ្ញុំក៏ដាក់ពាក្យប្រឡងចូលហើយបន្ទាប់ពីប្រឡងហើយអីហើយគឺលទ្ធផលខ្ញុំបានប្រឡងជាប់មែនហើយថ្ងៃបើកបាក់លេខស្ម័គ្រការដំបូងគឺនៅក្នុងសាលាហ្នឹងដូចទលំទលាយខ្លាំងមែនតើរហូតដល់ខ្ញុំហៅអាគារដែលខ្ញុំរៀនអត់ឃើញអញ្ចឹងខ្ញុំដាក់សួរគេសួរឯងឡើងពេញហ្នឹងទៅហើយថ្ងៃទី2គឺគេចាប់ផ្ដើមរៀនហើយsurprise ខ្លាំងជាងគេគឺមេរៀនភាសាបារាំងហើយនិងភាសាអង់គ្លេសចូលទៅបើសិនជាភាសាអង់គ្លេសខ្ញុំអត់សូវភ្ញាក់ទេតែចូលទៅភាសាបារាំងហ្មងអញ្ចឹងដូចដឹកគោមមើលវីដេអូអញ្ចឹងខ្ញុំក៏ហ៊ានតាមគេតាមឯងអញ្ចឹងទៅព្រោះអីពេលហ្នឹងគ្រូគាត់ប្រាប់យើងពីរបៀបរៀនបងអីចឹងថាមេរៀនហ្នឹងចែរៀនពីភាសាបារាំងនិងភាសាអង់គ្លេសចឹងប៉ុន្តែអ្វីដែលសំខាន់នៅក្នុងសាលាគឺមានគេបើក course មួយគឺ course ភាសាបារាំងនិងភាសាអង់គ្លេសដើម្បីបរិញ្ញាយើងឲ្យកាន់តែច្បាស់ខាងភាសានិងងាយស្រួលរៀននៅក្នុង foundation វាគឺឆ្នាំមូលដ្ឋានឆ្នាំទី1និងឆ្នាំទី2ហ្នឹងអញ្ចឹងខ្ញុំក៏ព្យាយាមរៀនព្យាយាម take note នៅចំណុចសំខាន់ផ្សេងៗនៅលើមេរៀនដែលគ្រូបានបញ្យល់មកកន្លែងណាសំខាន់កន្លែងណាយើងអត់ចងចាំយើង take note ទៅថាពាក្យហ្នឹងបានន័យថាម៉េចលំហាត់ហ្នឹងគេសួរពីអីចឹងណាយើងព្យាយាមខ្លួនឯងហើយអ្វីដែលសំខាន់ទីគឺមានការពុកជ័យខាងមែនតើដូចយើងដឹងស្រាប់អីនៅក្នុងសាលាតិចណូគឺមានការប្រឡងចូលហើយមានសិស្សតាមដាខេត្តនៅក្នុងទីក្រុងភ្នំពេញជាច្រើនដែលគេហ៊ានបកកែមកប្រឡងជ័យមួយយើងអញ្ចឹងយើងដាក់ចិត្តថាទូយើងហ៊ានមិនបកកែដូចគេហ៊ានមិនល្អជាងគេដូចការនៅហ៊ាន high school ក៏យើងដាក់ចិត្តថាបានអីគឺយើងទៅមួយគេរួចដែរអញ្ចឹងក៏ព្យាយាមហ៊ានដោយខ្លួនឯងហើយស្វែងរកព័ត៌មានអីខ្លួនឯងច្រើនផ្សេងទៀតមានអារម្មណ៍ថាវារៀងពិបាកជាងការយើងរៀននៅវិទ្យាល័យឆ្ងាយហើយបន្ទាប់ពីការតស៊ូរៀននៅក្នុង foundation វាចំនួន2ឆ្នាំហើយខ្ញុំត្រូវចូលឆ្នាំទី3គឺឆ្នាំទី3ហ្នឹងពិបាកដូរទៀតហេតុថាតើគូរៀនជំនាញអីប៉ុន្តែនៅក្នុងសាលាតែងតែគេបើកសិក្ខាសាលាដែលស្ដីពីការរើសជំនាញក្នុងសាលាតិចណូហ្នឹងហើយសម្រាប់ជំនាញនីមួយៗហ្នឹងគឺក្នុងសាលាតែងតែមានសាស្ត្រាចារ្យឬក៏សិស្សច្បងដែលគាត់បកស្រាយនិងបញ្យល់យើងថាជំនាញហ្នឹងគឺរបៀបម៉េចមានការតម្រូវការទីផ្សារម៉េចអីម៉េចចឹងណាហើយនៅក្នុងហ្នឹងខ្ញុំក៏តាក់ទើថាខ្ញុំមិនដឹងរៀនអីចិត្តមួយឆ្លាញ់គីមីចិត្តមួយឆ្លាញ់ធនធានទឹកប៉ុន្តែខ្ញុំក៏សម្រេចចិត្តថាជ្រើសយកជំនាញធនធានទឹកនិងបរិស្ថានទី1ដែលសារតែនៅក្នុងវីដេអូមួយខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំខាងស្រុកភូមិខ្ញុំគឺខ្វះ water quality អញ្ចឹងក៏ខ្ញុំគិតថាយកជំនាញធនធានទឹកនិងបរិស្ថានហ្នឹងទៅហើយអ្វីដែលសំខាន់មួយទៀតគឺជំនាញនេះគឺខ្វះខាតខ្លាំងមែនទែនដោយសារតែអត់សូវមានអ្នកស្គាល់ច្រើនអត់សូវមានអ្នករៀនច្រើនអញ្ចឹងតទៅអនាគតគឺគេអាចត្រូវ
ខ្លាំងចឹងហើយខ្ញុំក៏សម្រេចចិត្តថាខ្ញុំយកជំនាញទឹកនៅបឋានហ្នឹងហើយហើយចៃដន្យអីមានមានអាហារូបករណ៍មកពីអង្គការ Water Aid ដែលមានជំនួយមកពីអូស្ត្រាលីហ្នឹងគេផ្ដល់ឲ្យនិស្សិតស្រីចំនួន10នាក់ដែលមានឈ្មោះថា Women in Water ខ្ញុំក៏ដាក់ apply ពាក្យហ្នឹងទៅហើយទីបំផុតខ្ញុំក៏បានជាប់នៅក្នុងអាហារូបករណ៍ហ្នឹងបានជំនួយមកពីអង្គការ Water Aid ហ្នឹងហើយអ្វីដែលសំខាន់គឺខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងមែនតើដែលបន្ទាប់ពីខ្លួនឯងបានទទួលអាហារូបករណ៍ហ្នឹងហើយខ្ញុំមានការផ្លាស់ប្ដូរខ្លួនឯងដោយសារអីអាហារូបករណ៍ហ្នឹងមិនត្រឹមតែផ្ដល់ជំនួយជាប្រាក់ប្រចាំខែឬក៏សម្រាប់ជំនួយការបង់ថ្លៃសាលាថែមទាំងមានវគ្គបណ្ដុះបណ្ដាលផ្សេងៗទៀតដែលជួយ Women in Water ទាំង10នាក់ហ្នឹងឲ្យស្គាល់ឲ្យមានជំនាញ soft skill ខ្លាំងទាំង hard skill ផងដែរហើយជំនាញsoft skill ជាធម្មតាអ្នកដតីមើលមកវាមិនសូវអីទេប៉ុន្តែអ្វីដែលសំខាន់បើយើងខ្លាំងទៅ hard skill អត់ខ្លាំង soft skill ក៏វាអត់ទៅរួចដែរអញ្ចឹងហើយខាងអង្គការ Water Aid ហ្នឹងគាត់បានព្យាយាមផ្ដល់នៅវគ្គ course កម្មវិធីផ្សេងៗដូចជា YPP ដូចជាYPP ហ្នឹងគឺយ៉ាង professional program ដូចជាខាងវិស័យទឹកនិងអនាម័យផ្សេងហើយជាពិសេសគឺក្នុងកម្មវិធីយ៉ាង professional program ដែលរៀបចំឡើងដោយអង្គការ Water Aid ហើយនិង CSW ហ្នឹងគឺវាល្អខ្លាំងមែនទែនដែលក្នុងនេះខ្ញុំអាចរៀនតាំងពីជំនាញteamwork ឬក៏ leadership ហើយនិង presentation ហើយខ្ញុំក៏បានផ្លាស់ប្ដូរខ្លួនឯងពីមនុស្សម្នាក់ដែលអត់សូវរាប់អានគេអត់សូវចូលចិត្តឲ្យញ៉ៃមួយគេទៅជាមនុស្សម្នាក់ដែលសម្របសម្រួលទៅតាមគេអាចចោះសម្រុងជាមួយអ្នកដទៃបានហើយអ្វីដែលសំខាន់គឺខ្ញុំអាចឃើញបញ្ហាជាក់ស្ដែងនៅក្នុងសង្គមដែលអង្គការហ្នឹងគឺនាំយើងទៅឃើញអំពីកង្វះខាតទឹកនៅក្នុងសហគមន៍មួយដែលនៅតំបន់ដាច់ស្រយាលអញ្ចឹងខ្ញុំហត់តែឃើញថាប្រទេសយើងគឺខ្វះខាតខ្លាំងមែនទែននៅក្នុងវិស័យទឹកនិងបរិស្ថាននឹងខ្ញុំពិតជាអរគុណអង្គការ Water Aid មែនទែនដែលបានរៀបកម្មវិធីហ្នឹងឡើងហើយជាចុងក្រោយខ្ញុំសង្ឃឹមថាសាប់អូននឹងទទួលបានឱកាសដូចពួកខ្ញុំទាំង10នាក់ដែលទទួលបានអាហារូបករណ៍ពីអង្គការ Water Aid ដែលបានជំនួយមកពីអង្គការអូស្ត្រាលីសូមអរគុណ